ភរិយាស្វាមីគួឲ្យប្រាំមុខមួយពេលស្និទ្ធស្នាលសុខត្រូវឲ្យកតញ្ញូពីរពេលមានបាបប្រគ្រោះត្រូវឲ្យទឹកចិត្ត៣ពេលភ្លៀងផ្លាត់ពិតត្រូវឲ្យអភ័យ៤ឲ្យរបស់ពេញថ្លៃគឺឲ្យចិត្តស្មោះ៥ឲ្យដោយសង្គ្រោះគឺឲ្យរៀនធម៌ដោះស្រាយបញ្ហាគ្រប់បញ្ហាគ្រប់រឿងទាំងអស់ត្រូវដោះស្រាយនៅក្នុងចិត្តខ្លួនឯង រឿងការងាររឿងប្រាត់ប្រាស់រឿងខកចិត្តរឿងមិនបានដូចប្រាថ្នារឿងវិបត្តិស្នេហាគឺកូនសោបញ្ញាយល់ដឹងចាក់ធ្លុះថាអ្វីៗវាយ៉ាងនឹងឯងមេសោគឺមេបញ្ហាចាក់បិទជាប់ដោយតណ្ហាចំណាយបញ្ញាដឹងការពិតនៃលោកចាក់បើកសោកាត់តណ្ហាឃើញព្រះនិព្វានកុំភ្លេចថាមេសោក្នុងចិត្ត ខ្លួនឯងចំណាយកូនសោគឺបញ្ញាចាក់ធ្លុះយល់ព្រមថាតថានិដូច្នេះឯងអញ្ចឹងឯងចំណងក្នុងចិត្តខ្លួនឯងពិតៗដែលចេះតែធ្វើទុកបុកម្នេញឲ្យលំបាកមួម៉ៅក្តៅក្រហាយគួរយល់ដឹងថាអ្វីៗក្នុងលោកនេះដែលយើងដឹងគឺសុទ្ធតែជាអារម្មណ៍របស់ចិត្តដឹងទាំងអស់ដូច្នេះហើយទើបអ្នកចម្រើននៅសតបដ្ឋានបានប្រគល់អារម្មណ៍នោះឲ្យចិត្តដឹង ដោយមិនប្រកាន់នៅចិត្តដឹងអារម្មណ៍នោះថាជាទូខ្លួនឡើយនេះហើយជាការហាមឃាត់នៅតណ្ហាព្រោះចិត្តដឹងនៅអារម្មណ៍ណាក៏ល្មមជាមួយនឹងអារម្មណ៍នោះគឺមិនចាំបាច់បានអារម្មណ៍ដតីទៀតនោះឡើយជីវិតរមែងរស់នៅជាសុខមានភាពជាអិសរៈគ្នាទុកគ្នាគ្រប់រឿងដោយមិនបាច់ឆ្លោះនឹងអ្នកដតីរោគសុខអំពីសេចក្តីទុកខ្លួនឯងប្រសើរគ្រប់គួររោគសុខលើសេចក្តីទុក អ្នកដតីមិនប្រសើរឡើយសម្បីលោកនេះក៏មិនមានអ្វីទៀងទាត់ប្រកាសប្រជានោះដែរគឺយើងមិនត្រូវបាក់ទឹកចិត្តក្នុងរឿងអ្វីនោះទេត្រូវចេះឲ្យកម្លាំងចិត្តតស៊ូរស់នៅដល់ខ្លួនឯងខំប្រឹងប្រែងយកឈ្នះសេចក្តីទុក្ខដោយការព្យាយាមឲ្យបានសម្រេច